បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តអស់គ្នារីករាយមកកានឆានែលមីឌីមយូរកចាំបាទថ្ងៃនេះក៏សូមត្រូវការលោកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាដំណឹងល្អក្តៅក្តៅក្រសួងអប់រំប្រកាសលើកពេលប្រឡងបាក់ឌុបទៅធ្វើនៅដើមឆ្នាំ2022បាទបងប្អូន ព្រៃមរតកនេះសូមជួយចែកសារបានម្នាក់មួយសាប់ស្គ្រេបទៅជឿនៅរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ដោយតទៅនេះបាទលោកហងជួនណារងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានប្រកាសថាក្រសួងអប់រំលើកពេលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុប ទៅធ្វើនៅដើមឆ្នាំ2022ដើម្បីអសិស្សថ្នាក់ទី12មានពេលត្រៀមបានច្រើនជាងមុនការថ្លែងនេះរបស់លោកហងជួនណរុនរដ្ឋមន្ត្រីក្រសួងអប់រំក្នុងឱកាសអញ្ជើញចុះពិនិត្យទស្សនកិច្ចនិងសម្ពោធវិទ្យាល័យអសន្តោសវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចអាស៊ាននៃសាកលវិទ្យាល័យ ជាតិគ្រប់គ្រងនៅរាជធានីទី3ខេត្តវិជ័យការឆ្នាំ2021លោកហងជួនរងបានបញ្ជាក់ថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនឹងត្រូវលើកពេលទៅប្រឡងនៅដើមឆ្នាំ2022វិញដើម្បីឲ្យសិស្សថ្នាក់ទី12មានពេលត្រៀមបានច្រើនជាងមុនបន្ទាប់ពីក្រសួងទៅប្រកាសបើកដំណើរការ សិក្សាគ្រប់កម្រិតឡើងវិញក្នុងកន្លងប្រដីភាពថ្មីនិងស្របពេលកម្ពុជាប្រកាសបើកប្រទេសពេញលេញផងដែរសូមជម្រាបថាក្រសួងអប់រំបានប្រកាសថាការប្រឡងបាក់ឌុបត្រូវបន្តអនុវត្តគោលការណ៍ច្បាប់យុតិធម៌តម្លាភាពនិង លទ្ធភាពទទួលយកបានស្របនឹងវិធានការសុវត្ថិភាពគណៈសម័យកូវីដសុទ្ធគណៈសម័យប្រឡងចាស់ការប្រឡងបាក់ឌុបថ្នាក់ជាតិក្រសួងធ្លាប់បានកំណត់នៅថ្ងៃទី6ខែធ្នូឆ្នាំ2021បាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតកតងជាមួយនឹងការប្រឡងបាក់ឌុបបានធ្វើការលើកពេលបាទ ទៅប្រឡងនៅដើមឆ្នាំ2021ជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបានរកកំហុសកុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាកាន់តីនិងអភ័យទោសបាទក៏សូមអរគុណនិងសូមជម្រាបលា